មុនពេលសោយទីវង្គតរយៈកាលប្រហែល3ឆ្នាំគឺក្នុងអំឡុងឆ្នាំ1463ព្រះបាទពញាយ៉ាតដែលទ្រង់ជារាណាស់ទៅហើយទ្រង់បានដាក់រាជហើយបង្វែររាជសម្បត្តិនោះទៅឲ្យព្រះរាជបុត្រច្បងរបស់ព្រះអង្គឡើងសោយរាជស្នងដែលមានព្រះនាមក្នុងរាជថាព្រះបាទសម្ដេចព្រះរាជអង្ការព្រះនរាយណ៍រាជារាមាធិបតីព្រះស្រីសូរិយោពណ៌ធម្មកមហារាជាធិរាជនៅក្នុងរាជរបស់ព្រះអង្គបើតាមឯកសារមហាបុរសខ្មែរព្រះនរាយណ៍រាជាទ្រង់បានជួយឧបត្ថម្ភលើកដៃជញ្ជូនដីចាក់ទីភ្នំដូនពេញនោះឲ្យធំខ្ពស់បានជាភ្នំមែនទែនហើយព្រះអង្គបានសាងចាក់ដីមួយធំបញ្ចុះព្រះបរមសារីរិកធាតុនិងព្រះអង្គចតុមុខដែលគេនិទានតគ្នាថាដូនពេញបានរើសបាននោះហើយទ្រង់តាំងនាមវត្តនោះថាវត្តភ្នំដូនពេញតាមឈ្មោះរបស់ដូនពេញជារៀងរហូតមកហើយបន្ទាប់មកទៀតរាជធានីថ្មីនេះក៏ត្រូវគេហៅថាភ្នំពេញដែលអាចក្លាយមកពីពាក្យថាភ្នំដូនពេញនោះឯងក៏ប៉ុន្តែទោះជាយ៉ាងណាក៏ដោយការស្រាវជ្រាវថ្មីបន្ថែមរបស់លោកសាស្ត្រាចារ្យវង្សសុធារានិងនប់សុខានៃសាកលវិទ្យាល័យភ្នំពេញបញ្ជាក់ថាបើតាមទ្រឹស្ដីប្រវត្តិវិទ្យានិងភាសាវិទ្យាឈ្មោះភ្នំពេញមិនគួរក្លាយមកពីពាក្យថាភ្នំដូនពេញនោះទេលោកទាំងពីរអះអាងដូច្នេះដោយសំអាងថាកំណត់ត្រារបស់ពួកព័រទុយហ្គាល់និងហូឡង់នៅសតវត្សទី16បានហៅក្រុងនេះថាភ្នំបឹងមិនមែនភ្នំពេញដោយពងសាវតាខ្មែរបានកត់ត្រាទុកនោះទេលោកថាពាក្យភ្នំបឹងទំនងជាមានហេតុផលសំជាងត្បិតទីតាំងនេះធ្លាប់មានបឹងព័ទ្ធជុំវិញក៏ប៉ុន្តែយូរយូរទៅពាក្យភ្នំបឹងក៏ក្លាយទៅជាភ្នំពេញទៅបើតាមឯកសារមហាបុរសខ្មែរក្នុងពេលដែលបិតាព្រះអង្គគឺព្រះបាទពញាយ៉ាតទ្រង់សោយទីវង្គតទៅព្រះអង្គបានសាងចេតិយមួយនៅចង្កេះភ្នំដូនពេញនេះធ្វើបុណ្យសង្ឃាយនា7ថ្ងៃដើម្បីបញ្ចុះព្រះបរមអតិធិបសម្ដេចព្រះវរបិតាក៏ប៉ុន្តែឯកសារខ្លះថានៅគ្រិស្តសករាជ1466ព្រះរាជវរបិតាបានសោយទីវង្គតទៅដោយជារាជរោគក្នុងព្រះជន្មាយុជាង70ព្រះវស្សានៅគ្រិស្តសករាជ1467ព្រះអង្គទ្រង់បានសាងព្រះចេតិយមួយនៅលើភ្នំដូនពេញដើម្បីធ្វើបុណ្យបញ្ចុះព្រះបរមអតិធិបព្រះបិតាព្រះបាទនរាយណ៍រាជារាមាធិបតីទ្រង់សោយរាជ្យដល់ឆ្នាំ1469នៃគ្រិស្តសករាជក៏ទ្រង់ប្រឈួនជាទម្ងន់ហើយទ្រង់សុគតទៅព្រះបរមអតិធិបរបស់ព្រះអង្គត្រូវគេបញ្ចុះនៅព្រះចេតិយមួយនៅជើងភ្នំដូនពេញត្រង់ទិសឦសាននៃភ្នំនេះចេតិយនេះស្ថិតនៅរហូតដល់សព្វថ្ងៃហើយមានអសរចារឹកតាមបង្គាប់ព្រះបាទស៊ីសវត្តតាំងពីគ្រិស្តសករាជ1917រៀងរហូតមកព្រះបាទស្រីរាជាក្រោយពីព្រះបាទនរាយរាជារាមាធិបតីទ្រង់សោយទីវង្គតទៅរាជវង្សានុវង្សសេនាបតីមន្ត្រីទូចធំខ្ញុំរាជការបានយាងព្រះស្រីរាជាជាព្រះអនុជបន្ទាប់ឲ្យឡើងសោយរាជស្នងព្រះជេដ្ឋាដោយមានព្រះនាមក្នុងរាជថាព្រះរាជអង្ការព្រះស្រីរាជារាមាធិបតីធម្មកវរតោមបរមមហាចក្រពត្រាធិរាជព្រះបរមនាថមហាបពិត្រក្នុងរាជព្រះបាទព្រះស្រីរាជារាមាធិបតីនេះវិបត្តិរាជវង្សដ៏ធំគឺការបះបោរដណ្ដើមរាជធានីបានកើតឡើងដែលធ្វើឲ្យប្រជារាស្ត្រខ្មែររងទុក្ខវេទនាយ៉ាងខ្លាំងដោយសារសង្គ្រាមស៊ីវិលដែលផ្ទុះឡើងហើយអូសបន្លាយអស់រយៈពេលជាង10ឆ្នាំហើយក្នុងកាលវេលានោះប្រទេសកម្ពុជាត្រូវបែងចែកជា3ចំណែកហើយមានស្ដេចដែលសិតតែជាញាតិសាលោហិតតែមួយសោយរាជដាច់ពីគ្នាទៀតផងឆ្លៀតឱកាសដែលព្រះបាទស្រីរាជាស្ដេចសោយរាជទ្រង់នាំទ័ពចេញទៅធ្វើសឹកសង្គ្រាមវាយដណ្ដើមយកខេត្តមួយចំនួនភាគខាងលិចរបស់ខ្មែរដែលសៀមប្លន់យកទៅពីពេលមុនមកវិញហើយទ្រង់ទុកកិច្ចការពីរាជធានីចតុមុខឲ្យមហាឧបរាជស្រីធម្មរាជាជាប្អូនមើលការខុសត្រូវនោះព្រះស្រីសុរិយោទ័យជាក្មួយកើតគំនិតក្បត់ចង់ដណ្ដើមសោយរាជហើយក៏បង្កតបរួចវាយសង្កត់យកខេត្តបានជាច្រើននៅភាគខាងកើតមហាឧបរាជស្រីធម្មរាជាឃើញហេតុមិនស្រួលដូច្នោះក៏ទ្រង់បញ្ជូនមន្ត្រីជំនិតរបស់ព្រះអង្គឲ្យទៅកាន់កាប់នឹងការពារខេត្តទាំងឡាយភាគខាងលិចយ៉ាងរឹងមាំរួចផ្ញើព្រះរាជសារទៅថ្វាយព្រះស្រីរាជាជាព្រះរាមឲ្យជ្រាបពីហេតុការណ៍ដែលព្រះស្រីសុរិយោទ័យក៏បាត់ពងដណ្ដើមរាជនោះព្រះស្រីរាជាស្ដេចសោយរាជក្រោយពីជ្រាបព័ត៌មាននេះហើយព្រះអង្គក៏ទ្រង់ចាត់មន្ត្រីខ្មែរឲ្យកាន់កាប់ខេត្តដែលវាយដណ្ដើមពីសៀមបានមកវិញនោះរួចព្រះអង្គទ្រង់នាំទ័ពមកកម្ពុជាវិញហើយមកបោះទ័ពនៅខេត្តអមរៈគិរិនបូស្រុកបរិបូរខេត្តកំពង់ឆ្នាំងសប្ដថ្ងៃរួចទ្រង់ចម្លងទ័ពទៅវាយតទល់ជាមួយនឹងទ័ពស្រីសុរិយោទ័យជាក្មួយដែលស្ថិតនៅភាគខាងកើត
ប៉ុន្តែសង្គ្រាមនេះមិនឈ្នះមិនចាញ់ហើយអូសបន្លាយអស់រយៈពេលជាង10ឆ្នាំដែលធ្វើឲ្យរាជប្រជារងទុក្ខវេទនាយ៉ាងក្រៃលែងចំណែកខាងព្រះធម្មរាជាជាឧបរាជវិញដោយឃើញសង្គ្រាមអូសបន្លាយយូរអង្វែងផងនិងដោយបានការទទួលញុះញង់ពីមន្ត្រីជំនិតនានារបស់ព្រះអង្គផងទីបំផុតព្រះអង្គក៏ព្រមប្រកាសឡើងសោយរាជនៅលើទឹកដីភាគខាងលិចឈៀងខាងត្បូងដែលព្រះអង្គកាន់កាប់បានហើយដែលធ្វើឲ្យប្រទេសខ្មែរក្នុងពេលនោះត្រូវចែកជា3គឺព្រះស្រីរាជាគ្រងរាជលើដីភាគឧត្តរនៃប្រទេសកម្ពុជារាប់ពីខេត្តលង្វែករហូតដល់រយងសុរិន្ទសង្កៀសគូខណ្ឌរហូតទល់នឹងដែនប្រទេសសៀមដែលមានទីតាំងនៅអមរៈគិរិនបូជាធានីព្រះស្រីសូរិយោទ័យជាក្មួយទ្រង់គ្រងរាជលើដីភាគខាងកើតឈៀងខាងជើងរាប់ពីបាសានដល់ខេត្តរូងដំរីព្រៃនគរលង្ហោជើងបាក់ដែងទទួលនឹងប្រទេសចាមដោយយកទួលបាសានជាធានីហើយព្រះធម្មរាជាគ្រងរាជលើដីភាគខាងលិចឈៀងខាងត្បូងនៃប្រទេសរាប់ពីភ្នំពេញដល់កំពតកំពង់សោមបាសាក់ព្រះប្រពាំងបារាឬខេត្តព្រះសួគ៌ាក្រមួនសដូនណៃទទួលនឹងសមុទ្រដោយយកក្រុងចតុមុខជារាជធានីនៅទីបញ្ចប់រាជរបស់ព្រះអង្គព្រះបាទស្រីរាជារីវេសបតីទ្រង់ត្រូវបានទ័ពសៀមដែលដឹកនាំដោយព្រះចៅចក្រពត្តិប្រទេសសៀមដែលបានចូលមកធ្វើអន្តរាគមន៍តាមការស្នើសុំរបស់ព្រះធម្មរាជាដែលជាកូនរបស់អ្នកម្នាងស៊ីសង្ងាមជាជាតិសៀមនោះចាប់បញ្ជូនយកទៅស្រុកសៀមជាមួយនឹងព្រះសូរិយោទ័យជាក្មួយហើយព្រះអង្គទ្រង់សោយទីបង្គត់នៅប្រទេសសៀមនោះឯកសារខ្លះថាសុគត់នៅតាមផ្លូវឯព្រះរាជបុត្ររបស់ព្រះអង្គព្រះនាមពញាអង្គត្រូវព្រះចៅសៀមរក្សាទុកជាបុត្រចិញ្ចឹមរបស់ព្រះអង្គព្រះបាទស្រីរាជាទ្រង់ឡើងសោយរាជនៅឆ្នាំ1469ហើយទ្រង់សោយទីបង្គត់នៅឆ្នាំ1485នៃគ្រិស្តសករាជ